nợ đợt thưa tha từ bài khóc vì đi cứ mình ai cho chị ca bà đi hỏi dưỡng chặt tục tha con tay chuyển đã sắc xa tay vào đâu lúc này đoàn trai hôn sàn màn tràn trao ca lực lao rộng bộ phần thiên rịch mà đất sắp hi Campuchia lục sục tu đã tha Campuchia bọt chân áo bà chàng cách liên pin rô si từ lời Ukraine nu đòi xa tới Campuchia mình toàn miễn là tập hiệp tục tùl cách liên pin bộ rực tì đòi lúc này đoàn trai hôn sàn á an tha ca tha tì bài nu mình đầm nàng ao này dù bài ca bộ rực tì Campuchia nụ tì bộ rực tì cam rộng bộ lúc hôn sàn ní bàn cát làng cao bì phần thiên rịch mà đất sắp hi Campuchia lúc mà đất sục tu thay nơi khăn bọt bằng hai mùi nơi មន្ត្រីសភីក្នុងរាជធានីភ្នំពេញនាប្រមាណថ្ងៃមកនេះក្រោមប្រធានបទនយោបាយការបរទេសកម្ពុជានាពេលបច្ចុប្បន្នក្នុងបទបង្ហាញនោះលោកសុកទូចបានលើកឡើងថាបើកម្ពុជាគ្រប់គ្រងការឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែននោះថាតើនឹងមានប្រទេសណាមួយជួយកម្ពុជាប្រសិនបើអ្នកញុះញង់វៀតណាមឲ្យវាយលុកចូលកម្ពុជានោះលោកបានគូបញ្ជាក់ថាប្រសិនបើមានការលុកលុយពីប្រទេសដទៃគឺកម្ពុជាខ្វះលទ្ធភាពទប់ទល់ចំនួន 4 ចំណុចបើធៀបទៅនឹងប្រទេសជិតខាងអាណានយោខ្ញុំដឹងពួកនឹងញោះប៉កែណាឲ្យវៀតណាមមកវាយមកជប់ជាប់ដែរជប់ជាប់ដែរអត់ជាប់ទេគេមាន 4 ដែលយើងអត់មានដឹងហ៎ពួកឡៃនឹងសត្វទាហានណានាវាងុយទឹកយើងមានហ៎អត់ អត់ដល់តអនុងទេ3យើងមានកាតព្វកិច្ចចូលបម្រើកងទ័ពទេអត់ថៃមានធានឈុតខ្មៅវៀតណាមមានខ្មែរយើងសំទោសម្ដេចពិជ័យសេនាផ្កាយច្រើនតែយួរតែក្បាលពោះយួរមិនរួចផង ក៏ប៉ុន្តែនៅក្នុងពិធីសម្ពោធដាយប្រើប្រាស់អាគារព្យាបាលជំងឺត្រជាច្រមុះបំពង់កនៃមន្ទីរពេទ្យព្រះអង្គឌួងនៅព្រឹកថ្ងៃច័ន្ទនេះលោកនិរន្តរីហ៊ុនសែនបានច្រានចោលការថាទីបាយនោះលោកហ៊ុនសែនថ្លែងថា អ្នកដែលមានសិទ្ធិនិយាយជាផ្លូវការបានសម្រាប់នយោបាយការបរទេសកម្ពុជាដែលតំណាងឲ្យកម្ពុជានោះគឺមានតែអង្គព្រះមហាក្សត្រនាយរដ្ឋមន្ត្រីនិងក្រសួងការបរទេសកម្ពុជាប៉ុណ្ណោះលោកថ្លែងទាំងមិនបញ្ចេញឈ្មោះថាការលើកហេតុផលបួនយ៉ាងនោះអាចធ្វើឲ្យមានការយល់ច្រឡំពីជំហររបស់កម្ពុជាហើយថាបើមានការឈ្លានពាននាមួយកើតឡើងពីប្រទេសជិតខាងមែនកម្ពុជាអនុវត្តនយោបាយការបរទេសផ្អែកលើធម្មនុញ្ញអង្គការសហប្រជាជាតិដោយមិនអនុវត្តនយ
ដែលបានមកពីកម្ពុជាមកតាន់បានត្រៀមខ្លួនសម្រាប់ដោយសារតែខ្លួនខ្វះនាវាមួយទឹកខ្វះយន្តហោះមួយខ្វះកតាបកិយោធាកងទ័ពសម្បូរដើរដំសេរីរបស់ពូធំអញ្ចឹងបានសង្កេតថាចំហបែបនេះគឺត្រៀមខ្លួនផ្លាស់ប្ដូរនៅកម្រិតពីការបោះឆ្នោតប្រឆាំងទៅជាការបោះឆ្នោតក្រមត្រមែនទេ សូមអ្នកធ្វើអធិប្បាយទាំងឡាយឲ្យមានការប្រុងប្រយ័ត្នជាមួយនឹងការធ្វើអធិប្បាយបែបនេះអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិដែលបច្ចុប្បន្នជាអនុប្រធានម្ដងអសនគណៈបកកាយទម្រង់កម្ពុជាលោកអ៊ូចាន់រ័ត្នបានមានប្រសាសន៍ថាបើតាមការលើកឡើងរបស់លោកសុកទូចរដ្ឋាភិបាលគួរតែពង្រឹងសមត្ថភាពកម្ពុជាលើគ្រប់វិស័យរួមទាំងយន្តការពង្រឹងផ្ទៃក្នុងជាតិផងដែរមួយវិញទៀតលោកថាដើម្បីប្រើប្រាស់យន្តការអន្តរជាតិបានវាចាំ
នាយកប្រតិបត្តិអង្គការអភិវឌ្ឍផ្នែកគំនិតលោកបណ្ឌិតសេងសុជាតិបានគាំទ្រប្រសាសន៍នាយរដ្ឋមន្ត្រីក៏ប៉ុន្តែលោកថាក្រៅពីពង្រឹងយន្តការប្រជាធិបតេយ្យហើយរដ្ឋាភិបាលត្រូវពង្រឹងសមត្ថភាពវិស័យកងទ័ពនៅក្នុងកម្រិតដែលអាចការពារបូរណភាពទឹកដីរបស់ខ្លួនផងដែរព្រោះហេតុនេះបានយើងនិយាយអញ្ចឹងពីព្រោះយើងដឹងថាសូម្បីតែអ៊ុយក្រែនទោះបីជាគាត់
ត្រូវបានប្រទេសមហាអំណាចមួយដែលមានឥទ្ធិពលខ្លាំងហ្នឹងបៃលុកចូលទៅក្នុងគាត់ហ្នឹងតែបើគាត់គ្មានសមត្ថភាពនៅក្នុងការការពារឬក៏មន្ត្រីយោធាឬក៏កងទ័ពរបស់គាត់មិនមានកម្លាំងគ្រប់គ្រាន់ឬក៏គ្មានសមត្ថភាពនៅក្នុងការពារទឹកដីនោះច្បាស់ថារុស្ស៊ីអាចជាគ្រប់គ្រងអ៊ុយក្រែនបានហើយកម្ពុជាកាលពីថ្ងៃទី2ខែមីនាបានបោះឆ្នោតនៅឯកិច្ចប្រជុំមហាសន្និបាតអង្គការថាប្រជាជាតិប្រឆាំងការឈ្លានពានរបស់រុស
ឆ្នាំ2022នេះបានគូបញ្ជាក់ថាកម្ពុជាមិនត្រឹមតែជាប្រទេសដែលបោះឆ្នោតគាំទ្រការថ្កោលទោសរុស្ស៊ីនោះទេប៉ុន្តែកម្ពុជាក៏បានសម្រេចចិត្តចូលរួមជាមួយនឹងប្រទេសសហសថាបនិកនៃកិច្ចព្រមព្រៀងពិសេសបន្ទាន់របស់មហាសន្និបាតអង្គការសហប្រជាជាតិស្ដីពីស្ថានភាពនៅក្នុងប្រទេសអ៊ុយក្រែននេះថែមទៀត